បាទសូមជំរាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងវីដេអូនេះគឺខ្ញុំសូមលើកយកនៅ website ថ្មីមួយទៀតបាទដែល website ហ្នឹងគឺងាយស្រួលក្នុងការរកលុយមែនទែនគឺការរកលុយជាមួយនឹង website នេះគឺរកលុយបាទពាក់ព័ន្ធទៅនឹងការផុសបាទបងប្អូនផុសនិយាយរួមទៅគឺផុសដូច Facebook ចឹងបងប្អូនអាចផុសជាការសរសេរក៏បានបងប្អូនអាចផុសជារូបភាពក៏បានបងប្អូនអាចផុសអ្វីក៏បានដែរបាទអានឹងឲ្យពាក់ព័ន្ធទៅនឹងការផុសហើយបន្តមកទៀតបាទគឺពាក់ព័ន្ធទៅនឹង like បាទបងប្អូនក៏អាចរកលុយតាមរយៈការចុច like បាទ like ទៅលើការផុសរបស់គេណាបាទអញ្ចឹងបងប្អូនចុច like ក៏បងប្អូនទទួលបាននៅពិន្ទុបងប្អូនផុសក៏បងប្អូនទទួលបាននៅពិន្ទុហើយបងប្អូន comment បាទ comment ទៅលើការផុសរបស់គេហ្នឹងក៏បងប្អូនទទួលបាននៅពិន្ទុដូចគ្នាដែរអូខេអញ្ចឹងឥឡូវគឺខ្ញុំនឹងបង្ហាញបងប្អូនថាតើយើងត្រូវរកលុយយ៉ាងដូចម្ដេចខ្លះហើយយើងត្រូវដកតាមរយៈអ្វីខ្លះបាទអញ្ចឹងបងប្អូនពិតជាចង់ដឹងហើយចំនួនទឹកប្រាក់ប្រមាណដែលយើងអាចដកបានអញ្ចឹងបន្តិចទៀតគឺខ្ញុំនឹងបង្ហាញបងប្អូនថាតើយើងត្រូវធ្វើយ៉ាងដូចម្ដេចខ្លះហើយបងប្អូននឹងដឹងប៉ុន្តែខ្ញុំចង់បង្ហាញបងប្អូនពីរបៀបក្នុងការចុះឈ្មោះជាមួយនឹង website នឹងជាមុនសិនបាទអញ្ចឹងបងប្អូនអាចចុចទៅលើ link ដែលស្ថិតនៅខាងក្រោមវីដេអូរបស់ខ្ញុំបាទដើម្បីចុះឈ្មោះរកលុយជាមួយនឹង website ហ្នឹងពេលដែលបងប្អូនចុចទៅកាន់ link ដែលស្ថិតនៅខាងក្រោមវីដេអូរបស់ខ្ញុំបាទនេះវានឹងចេញផ្ទាំងបែបនេះឲ្យយើងបាទបងប្អូនចុចពី allow ត្រង់នេះណាបងប្អូនចុចត្រង់កន្លែងហ្នឹងមួយមកបាទហើយបន្ទាប់មកបាទវានឹងចេញទម្រង់ចុះឈ្មោះឲ្យយើងប៉ុន្តែដំបូងឡើយបាទដំបូងឡើយគឺបងប្អូនទៅចុចពាក្យ got it សិនណាបងប្អូនទៅចុចពាក្យថា got it សិនបាទអញ្ចឹងពេលចុច got it ទៅបាទវានឹងបាត់ហើយបាទវានឹងបាត់ហើយនេះបងប្អូនអាចមើលទម្រង់នៃការចុះឈ្មោះបានបាទខាងលើសម្រាប់អ្នកដែលគេបានចុះឈ្មោះរួចមកហើយទេតែបងប្អូនថ្មីគឺនេះយើងបំពេញទម្រង់ទាំងអស់នេះណាបាទទី1គឺ username បាទទី2 email address បាទទី3 password ទី4 confirm password បាទទី5គឺ page បាទឥឡូវខ្ញុំបង្ហាញបងប្អូនមួយបាទត្រង់កន្លែងនេះបងប្អូនបំពេញឈ្មោះបងប្អូនមកឥឡូវនិយាយណាខ្ញុំមានគំរូនេះគឺឈ្មោះបាទគឺជាឈ្មោះពិតប្រាកដណាប៉ុន្តែបងប្អូនសរសេរមិនចាំបាច់ដក clear ទេណាត្រង់កន្លែង username ហ្នឹងបាទហើយ email បាទ email address នេះគឺបងប្អូនបំពេញ email របស់បងប្អូនមកបាទបងប្អូនប្រកាសជាមាន email ហ្នឹងមែនទេបាទអញ្ចឹងបងប្អូនបំពេញ email បងប្អូនមកហើយ password ហើយនឹង confirm password ហ្នឹងអាហ្នឹងគឺជាលេខកូដសម្ងាត់ដែលបងប្អូនត្រូវតែដាក់ហើយពេលដែលបងប្អូនមាន password គឺបងប្អូនសំទោសពេលដែលបងប្អូនមាន email គឺបងប្អូនប្រកាសជាមាន password ហើយមិនអញ្ចឹងបាទអញ្ចឹងបងប្អូនយក password ដែលបងប្អូនបង្កើតជាមួយនឹង email ហ្នឹងយកមកបំពេញនៅត្រង់កន្លែងហ្នឹងមកណាបាទហើយត្រង់ gender ហ្នឹងបងប្អូនអាចរើសបានណាបងប្អូនអាចយក male អាហ្នឹងសម្រាប់មនុស្សប្រុសហើយ female សម្រាប់មនុស្សស្រីបងប្អូនអាចរើសបានហើយបន្ទាប់មកបងប្អូនទៅចុចគ្រីសនៅត្រង់កន្លែងនេះផងណាបាទបងប្អូនចុចគ្រីសហើយយើងចុច let's go បាទបងប្អូនចុចនៅត្រង់កន្លែងនេះបាទអញ្ចឹងនៅពេលដែលបងប្អូនចុចហើយបាទបងប្អូននេះចុចពី allow នេះមួយទៀតមកបាទវាបាទព្រោះ website Camfect នេះគឺទាមទារឲ្យបងប្អូនបង្ហាញទីតាំងរបស់យើងដែរណាបាទអញ្ចឹងបងប្អូនចុច allow នៅត្រង់កន្លែងហ្នឹងមកបន្ទាប់មកបងប្អូនទៅចុច save នៅត្រង់នេះមួយទៀតណាបងប្អូនទៅចុច save save ហ្នឹងគឺ save password មានន័យថានៅពេលដែលបងប្អូន log in ចូលទៅកាន់ website ហ្នឹងគឺវាចងចាំ password ឬក៏លេខសម្ងាត់របស់យើងហ្នឹងដោយស្វ័យប្រវត្តិតែម្ដងបាទអញ្ចឹងបងប្អូននៅចុចត្រង់កន្លែងហ្នឹងមកអញ្ចឹងវាបាត់ហើយបាទហើយអញ្ចឹងនៅត្រង់កន្លែងនេះគឺបងប្អូនត្រូវដាក់រូបពិតបងប្អូនបាទដាក់រូបអីក៏បានដែរមិនចាំបាច់តែរូបពិតទេប៉ុន្តែយល់ល្អដាក់រូបពិតរបស់យើងទៅណាបាទរូបពិតអញ្ចឹងបងប្អូនចុចឲ្យចំរូបកាមេរ៉ាហ្នឹងមកអញ្ចឹងនេះបងប្អូនអាចរើសយករូបភាពដែលបងប្អូនមាននៅក្នុងហ្នឹងណាបាទបងប្អូនមាននៅក្នុងហ្នឹងអញ្ចឹងឥឡូវបាទខ្ញុំរើសយករូបភាពរបស់ខ្ញុំបាទខ្ញុំយករូបថតរបស់ខ្ញុំតែម្ដងអញ្ចឹងខ្ញុំចុចលើរូបថតហ្នឹងបាទបន្ទាប់មកបាទនេះវាចេញគ្រីសចេះណាចេញគ្រីសហើយបន្ទាប់មកបងប្អូនចុចដានមកណាបងប្អូនចុចដានមកបាទអញ្ចឹងនេះគឺរូបភាពខ្ញុំបានដាក់រួចហើយបាទបន្ទាប់មកបងប្អូនទៅចុចខាងក្រោមនេះណា save and continue បាទបងប្អូនចុចត្រង់ហ្នឹងបាទហើយបន្ទាប់មកមកដល់ត្រង់នេះបាទបងប្អូនអាចធ្វើការបំពេញនៅឈ្មោះតកូលបាទនេះគឺឈ្មោះខ្លួនបងប្អូននឹងមកហើយ country បងប្អូនរើសយកប្រទេសកម្ពុជា Cambodia ណាបាទហើយ birthday នេះគឺជាថ្ងៃខែឆ្នាំកំណើតរបស់បងប្អូនទេអញ្ចឹងឥឡូវបងប្អូនត្រូវតែបំពេញអស់ណាឥឡូវខ្ញុំមានគំរូមួយដែរបាទនេះគឺឈ្មោះតកូលបាទនេះគឺឈ្មោះខ្ញុំប្រទេសបងប្អូនយក Cambodia ចំណាំអញ្ចឹងទៅ
បាទហើយថ្ងៃខែឆ្នាំកំណើតបងប្អូនដាក់ថ្ងៃខែឆ្នាំកំណើតរបស់បងប្អូនមកបាទហើយបន្ទាប់មកបងប្អូនចុច save and continue ដូចគ្នាណាបងប្អូនចុចនៅត្រង់កន្លែងហ្នឹងមកអូខេអញ្ចឹងម្ដងនេះគឺបងប្អូនបានចូលមកកាន់ website ហ្នឹងហើយបាទបងប្អូនបានចូលមកកាន់ website ហ្នឹងហើយអញ្ចឹងគឺខ្ញុំសូមចូលទៅកាន់ website Camfect សារជាថ្មីបាទអូខេអញ្ចឹងឥឡូវខ្ញុំបានចូលមកកាន់ website ហ្នឹងហើយបាទនេះគឺជាទម្រង់នៃ website ហើយ website ហ្នឹងគឺមានលក្ខណៈដូចទៅនឹងកម្មវិធីរបស់ខ្មែរយើងមួយដែលមានឈ្មោះថាទៅឆាតបាទគឺដូចគ្នាមែនទែនបាទដូចគ្នាមែនទែនបាទអញ្ចឹងចំពោះ website នេះគឺបងប្អូនអាចបាទយើងអាចឆាតបាទយើងអាចឆាតអីទៅវិញទៅមកអីបានណាបងប្អូនអាចឆាតអីបានបាទហើយយើងខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបក្នុងការរកលុយជាមួយនឹង website ហ្នឹងបាទទី1គឺពាក់ព័ន្ធទៅនឹងបាទពាក់ព័ន្ធទៅនឹងការចុច like បាទកាលណាបងប្អូនចុច like ទៅលើការផុសរបស់គេណាបងប្អូនអាចចុច like បានបាទយើងចុច like គឺរាល់ការចុច like របស់បងប្អូននឹងទទួលបាននៅចំនួនពិន្ទុបាទចំនួនពិន្ទុហើយក្រៅពីការចុច like គឺបាទបងប្អូនក៏អាចរកបានតាមរយៈ comment បាទឧទាហរណ៍ថាបងប្អូន comment ទៅលើរូបរបស់គេណាបាទអញ្ចឹងបងប្អូន comment ទៅបាទយើង comment ពាក្យថា good យើង comment ថា very good អញ្ចឹងទៅបាទ very good អញ្ចឹងទៅហើយបន្ទាប់មកបងប្អូនចុចបញ្ជូនណាបងប្អូនចុចបញ្ជូនទៅបាទអញ្ចឹងខ្ញុំបានបញ្ជូនទៅហើយអញ្ចឹងបងប្អូនអាច comment តទៅទៀតអីចឹងណាបាទយើងអាច comment តទៅទៀតចឹងទៅបាទយើងឲ្យcomment បែបម៉េចក៏បានដែរអាហ្នឹងគឺអាស្រ័យទៅលើយើងទេបាទបងប្អូនចុចបញ្ជូនដូចគ្នាអញ្ចឹងវាមានលក្ខណៈស្រួលបាទដូចទៅនឹង Facebook របស់យើងអញ្ចឹងបាទគឺដូចគ្នាមែនតើបាទអញ្ចឹងក្រៅពី comment ថាតើយើងបានយើងអាចរកលុយតាមរយៈអីផ្សេងទៀតបានអត់គឺបានណាគឺបានតាមរយៈការចុចផុសបងប្អូនអាចផុសតាមរយៈជាការសរសេរឧទាហរណ៍ថាខ្ញុំសរសេរថាearn money អញ្ចឹងទៅបាទខ្ញុំប្រាប់ពាក្យថា earn money online បាទ with website បាទ with website អញ្ចឹងទៅណាហើយបន្ទាប់មកខ្ញុំចុចពាក្យថា public នេះបងប្អូនដែលចុចត្រង់នេះបាទហើយបន្ទាប់មកយើងផុសរួចហើយបងប្អូនអាចផុសជារូបភាពបានណាបងប្អូននេះចុចត្រង់កន្លែងរូបកាមេរ៉ាហ្នឹងទៅបាទបងប្អូនអាចរើសយករូបភាពណាមួយដែលបងប្អូនចង់ធ្វើការផុសអញ្ចឹងណាបាទឥឡូវខ្ញុំផុសរូបនេះមួយបាទបន្ទាប់មកខ្ញុំចុចពាក្យដាន់ខាងលើនេះណាបាទបន្ទាប់មកបាទបងប្អូនអាចសរសេរបានបាទសរសេរចង់សរសេរក៏បានមិនសរសេរក៏បានដែរបាទបន្ទាប់មកបងប្អូនដែលចុចពាក្យថា public នៅត្រង់នេះណាបងប្អូនដែលចុចនៅត្រង់កន្លែងហ្នឹងបាទរងចាំបន្តិចណាទម្រាំតែវាផុសចេញអូខេអញ្ចឹងខ្ញុំបានតែធ្វើការផុសចេញហើយបាទអញ្ចឹងបងប្អូនប្រកាសជាចង់ដឹងហើយថាតើការផុសការ like ហើយនិង comment យើងទទួលបានពិន្ទុយ៉ាងម៉េចខ្លះបាទហើយចំនួនទឹកប្រាក់ប្រមាណដែលយើងអាចដកបានហើយយើងដកតាមរយៈអ្វីខ្លះអញ្ចឹងបងប្អូននេះត្រូវមើលខាងក្រោមនេះបាទបងប្អូននឹងឃើញរូប profile របស់យើងហើយបាទបងប្អូនចុចឲ្យចំរូប profile របស់យើងមកបាទហើយបន្ទាប់មកបងប្អូនទៅយកពាក្យថា general setting បាទ general setting ណាបងប្អូនចុចនៅត្រង់នឹងមកបាទហើយបន្ទាប់មកបងប្អូនទៅចុចញាក់សញ្ញាព្រួយនៅត្រង់កន្លែងនេះណាបងប្អូនចុចសញ្ញាព្រួយនឹងមកបាទបងប្អូនទាញបាទ scroll ឡើងទៅលើបាទបន្ទាប់មកបងប្អូននឹងឃើញពាក្យថា earning បាទបងប្អូននឹងឃើញពាក្យថា earning អញ្ចឹងនេះត្រង់4ចំណុចនឹងសំទោសបាទ3ចំណុចនេះគឺជាកន្លែងដែលបងប្អូនទៅយល់ដឹងបាទអញ្ចឹងត្រង់កន្លែង my affiliate បាទ my affiliate នេះគឺជាកន្លែងដែលបងប្អូនយក link ទៅណែនាំមិត្តភ័ក្តិបាទអញ្ចឹងបងប្អូនអាចយក link ហ្នឹងទៅណែនាំមិត្តភ័ក្តិបានហើយនៅពេលដែលមិត្តភ័ក្តិរបស់បងប្អូនគាត់ចុះឈ្មោះតាមរយៈ link បងប្អូនហ្នឹងបាទបងប្អូននឹងទទួលបាន$20 20 សេនបាទ20 សេនបាទអញ្ចឹងម្នាក់បាន20 សេនគឺច្រើនមែនទែនបាទអញ្ចឹងយើងអាចចុចពាក្យថា copy បាទយើងចុចពាក្យ copy ហើយបងប្អូនអាច share ចូលទៅកាន់ Facebook បាទ Twitter Telegram គឺបានទាំងអស់តែម្ដងបាទគឺងាយស្រួលមែនទែនអញ្ចឹងបងប្អូនអាចណែនាំតាមរយៈ social media ទាំងអស់នេះបានអញ្ចឹងខ្ញុំចុចសញ្ញាព្រួយថយក្រោយវិញបាទបន្ទាប់មកបងប្អូនទៅមើលត្រង់កន្លែង my current balance ណា
current balance គឺកន្លែងមើលទឹកប្រាក់បាទមើលចំនួនទឹកប្រាក់របស់យើងណាបាទនេះគឺជាចំនួនទឹកប្រាក់បាទចំនួនទឹកប្រាក់គឺខ្ញុំបាននៅ8សេនបាទ8សេនហើយចំនួនទឹកប្រាក់ដែលយើងអាចដកបានគឺចាប់ពី$10ឡើងទៅដែលយើងអាចដកបានបាទហើយអញ្ចឹងនេះបងប្អូនអាចដកតាមរយៈPayPal ឬក៏បងប្អូនចុចត្រង់នឹងមកបាទគឺនេះបងប្អូនអាចដកតាមរយៈធនាគារក៏បានដែរអញ្ចឹងបងប្អូនចុចត្រង់កន្លែងនេះមកបាទអញ្ចឹងពេលដែលបងប្អូនចុចត្រង់កន្លែង bank ហ្នឹងគឺបងប្អូនអាចធ្វើការដកបានតាមរយៈធនាគារ ABA បាទបងប្អូនអាចដកតាមរយៈធនាគារ ABA អញ្ចឹងwebsite ហ្នឹងគឺយើងដកលុយតាមរយៈបាទ PayPal ក៏បានបាទតាម ABA ក៏បានដែរហើយទឹកប្រាក់ដែលយើងត្រូវដកគឺចំនួន$10ឡើងទៅបាទអញ្ចឹងនៅពេលដែលខ្ញុំមានលុយគ្រប់គឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបក្នុងការដកលុយបាទហើយនៅត្រង់កន្លែង My Point គឺជាកន្លែងដែលបងប្អូនអាចមើលនៅចំនួនពិន្ទុរបស់យើងបាទអញ្ចឹងបាទចំនួនពិន្ទុរបស់យើងគឺមាន890ពិន្ទុហើយ10000ពិន្ទុគឺស្មើនឹងទឹកប្រាក់បាទ$1បាទ$1ហើយត្រង់កន្លែងនេះបាទជាកន្លែងណែនាំដែលបងប្អូនត្រូវតែស្វែងយល់ដឹងបាទនៅពេលដែលបងប្អូន comment ទៅលើការផុសរបស់គេគឺបងប្អូនទទួលបាននៅ30ពិន្ទុបាទមួយផុសណាបាទមួយ comment បាទមួយ comment បងប្អូនទទួលបាន30ពិន្ទុហើយបើសិនបងប្អូនផុសវិញបាទបងប្អូនផុសបាទផុសម្ដងបងប្អូនទទួលបាន100ពិន្ទុច្រើនមែនទែនបាទច្រើនមែនទែនហើយមួយទៀតបាទនៅពេលដែលបងប្អូនចុច like ទៅលើការផុសរបស់គេបងប្អូនទទួលបាន10ពិន្ទុអញ្ចឹងច្រើនគួរសមដែរបាទអញ្ចឹងត្រង់កន្លែងនេះបាទកន្លែងទី4នេះគឺមានលក្ខណៈពិបាកក្នុងការបញ្យល់អញ្ចឹងខ្ញុំអត់បញ្យល់បងប្អូនទេពិបាកក្នុងការរកពិន្ទុបន្តិចបាទវែងឆ្ងាយទម្រាំបានពិន្ទុប៉ុន្តែ3ខាងលើនេះគឺងាយស្រួលក្នុងការរកពិន្ទុមែនទែនបាទអញ្ចឹងខ្ញុំគិតថាការបញ្យល់របស់ខ្ញុំពាក់ព័ន្ធទៅនឹង website ហ្នឹងគឺប៉ុណ្ណឹងណាប៉ុណ្ណឹងបងប្អូនអាចយល់បានហើយបងប្អូនអាចសិក្សាស្វែងយល់បន្ថែមទៀតទៅណានៅក្នុង website ហ្នឹងបាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូហ្នឹងត្រឹមតែប៉ុណ្្នឹងសិនចុះបាទហើយចំពោះ link ដែលចង់ចុះឈ្មោះរកលុយជាមួយ website បាទគឺខ្ញុំនឹងដាក់នៅខាងក្រោមវីដេអូហ្នឹងតែម្ដងបាទអញ្ចឹងបងប្អូនអាចចុចលើ link ដើម្បីចុះឈ្មោះរកលុយជាមួយនឹង website នេះបាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូត្រឹមតែប៉ុណ្នេះយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទបាយបាយ